បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូននិងប្រិយមិត្តគ្នាដែលនិយមតាមដាននៅវីដេអូរបស់ខ្ញុំបាទអញ្ចឹងថ្ងៃនេះខ្ញុំមាននៅចំណេះដឹងថ្មីមួយទៀតសម្រាប់ជារំលែកដល់ពុកម៉ែបងប្អូននិងប្រិយមិត្តគ្នាពីរបៀបកំណត់ឈ្មោះរបស់យើងឬកំណត់ឈ្មោះប្រទេសនៅពេលដែលយើងសាកថ្មឲ្យវានិយាយឈ្មោះយើងឬឈ្មោះប្រទេសដែលយើងបានកំណត់អញ្ចឹងណាបាទចឹងការកំណត់ឈ្មោះរបស់យើងនៅពេលដែលសាកថ្មឲ្យវានិយាយនេះបងប្អូនមួយចំនួនខ្លះក៏គាត់ចេះហើយចំណែកឯបងប្អូនមួយចំនួនទៀតក៏គាត់អត់ទាន់ចេះអញ្ចឹងណាបាទចឹងដើម្បីឲ្យពុកម៉ែបងប្អូនចេះកំណត់បងប្អូនអាចមើលវីដេអូរបស់ខ្ញុំពីដើមដល់ចប់ទៅបាទនឹងធ្វើបាននឹងចេះកំណត់ឲ្យបានចឹងដើម្បីឲ្យពុកម៉ែបងប្អូនយល់កាន់តែច្បាស់សូមពុកម៉ែបងប្អូនមើលបន្តិចបាទខ្ញុំនឹងបង្ហាញឲ្យពុកម៉ែបងប្អូនមើលបន្តិចណាបាទចឹងនៅពេលនេះខ្ញុំអត់ទាន់បានសាកថ្មទេបាទអញ្ចឹងនៅពេលដែលខ្ញុំដតថ្មបាទអញ្ចឹងបងប្អូនមើលតោះ Cambodia បាទអញ្ចឹងបងប្អូនឃើញនេះគឺវាលោតឈ្មោះថ្មបាទហើយវានិយាយពាក្យថា Cambodia បាទអញ្ចឹងដោយសារខ្ញុំបានកំណត់ឈ្មោះថា Cambodia ទៅវានិយាយថា Cambodia បាទអញ្ចឹងបើសិនបើយើងកំណត់ឈ្មោះរបស់យើងវានិយាយឈ្មោះរបស់យើងអញ្ចឹងណាបាទអញ្ចឹងដើម្បីឲ្យពុកម៉ែបងប្អូនចេះកំណត់ដាក់ឈ្មោះអញ្ចឹងបងប្អូនអាចមើលវីដេអូរបស់ខ្ញុំបានណាបាទចឹងចំពោះបងប្អូនដែលមកថ្មីបើពេញចិត្តនៅការបង្ហាញរបស់ខ្ញុំនិងការចែករំលែកនៅចំណេះដឹងសូមពុកម៉ែបងប្អូនជួយចុច Like និង Subscribe នៅ Channel ខ្ញុំម្នាក់មួយផងណាបាទដើម្បីទទួលបាននៅចំណេះដឹងថ្មីថ្មីទៀតអំពីខ្ញុំបាទចឹងកុំអោយខានពេលវេលាបងប្អូនយូរសូមពុកម៉ែបងប្អូនទៅតាមដាននិងទស្សនាជាមួយខ្ញុំបាទដូចតទៅបាទចឹងខ្ញុំសូមបញ្ជាក់បន្តិចបាទចឹងការកំណត់នេះគឺបានតែ iPhone ទេចំពោះ Android ខ្ញុំអត់ដឹងដែរបាទមិនដឹងថាកំណត់បានឬអត់ណាបាទអញ្ចឹងជាជំហានដំបូងសូមពុកម៉ែបងប្អូនទៅរកពាក្យថា shortcut បាទអញ្ចឹងបងប្អូនឃើញទេបងប្អូនចុចមកដែលខ្ញុំយកថាច់ដាក់ពីលើហ្នឹងបាទអញ្ចឹងនេះខ្ញុំបានកំណត់រួចហើយវាចេញពាក្យបែបហ្នឹងណាបាទអញ្ចឹងខ្ញុំលុបចេញវិញបាទដើម្បីឧទាហរណ៍ឲ្យបងប្អូនមើលបាទអញ្ចឹងខ្ញុំសូមចុចថយមកក្រោយសិនបាទដើម្បីឲ្យម៉ែបងប្អូនងាយស្រួលយល់បាទអញ្ចឹងជាជំហានដំបូងបងប្អូនយកពាក្យថា shortcut នេះមកបាទអញ្ចឹងបន្ទាប់ពីបងប្អូនយកពាក្យថា shortcut ហើយវានឹងបង្ហាញឲ្យបងប្អូនឃើញបែបនេះណាបាទអញ្ចឹងបងប្អូនយកខាងលើនេះមកបាទយកពាក្យថា create personal automation បាទអញ្ចឹងបងប្អូនចុចពីលើវាមកបាទបាទអញ្ចឹងបន្ទាប់ពីបងប្អូនចុចពីលើអ្វីដែលខ្ញុំបានណែនាំមិញហើយវានឹងបង្ហាញបែបនេះឲ្យបងប្អូនឃើញអញ្ចឹងសូមពុកម៉ែបងប្អូនអូសមកខាងក្រោមមកបាទអូសមកខាងក្រោមគេបងអស់មកបាទបាទអញ្ចឹងបន្ទាប់ពីបងប្អូនអូសមកខាងក្រោមហើយបងប្អូននឹងឃើញពាក្យថា Chaker បាទអញ្ចឹងប្រសិនបើខ្ញុំអានទៅមានកំហុសខុសឆ្គងអីអបជាស្រ័យផងណាបាទឬមួយបងប្អូនអាចមើលរូបភាពនេះបានបាទរូបថ្មពើបៃតងនេះណាបាទអញ្ចឹងបងប្អូនចុចពីលើវាមកកាលណាបងប្អូនឃើញហើយបាទបាទអញ្ចឹងបន្ទាប់ពីបងប្អូនចុចពីលើហើយបងប្អូនមិនចាំបាច់គិតអីវែងឆ្ងាយទេគ្រាន់តែបងប្អូនយកពាក្យថា Nick នេះមកបាទបាទអញ្ចឹងបន្ទាប់ពីបងប្អូនយកពាក្យថា Nick ហើយបងប្អូននឹងឃើញពាក្យថា Add Accent បាទអញ្ចឹងបងប្អូនណាយកកន្លែងនឹងមកបាទចុចពីលើវាមកបាទអញ្ចឹងបន្ទាប់ពីបងប្អូនយកពាក្យថា add accent ហើយវានឹងនាំបងប្អូនមកដល់ទីនេះអញ្ចឹងបងប្អូនសរសេរពាក្យថា speak tick មកបាទឬមួយបងប្អូនគ្រាន់តែសរសេរ sp មកបានទេបាទបងប្អូនគ្រាន់តែសរសេរពាក្យប៉ុណ្ណឹងក៏បានដែរបាទបន្ទាប់មកទៀតបងប្អូនអូសមកខាងក្រោមមកបាទបាទអញ្ចឹងបន្ទាប់ពីបងប្អូនសរសេរហើយបងប្អូនអូសមកខាងក្រោមបងប្អូននឹងឃើញពាក្យថា speak tick បាទអញ្ចឹងកាលណាបងប្អូនឃើញហើយបងប្អូនចុចពីលើវាមកបាទបាទអញ្ចឹងបន្ទាប់ពីបងប្អូនចុចពីលើវាហើយសូមពុកម៉ែបងប្អូនមកមើលកន្លែងនេះបាទអញ្ចឹងកន្លែងនេះវាឲ្យសរសេរ tick ឲ្យសរសេរតាមវ័យដែលយើងចង់កំណត់អីអញ្ចឹងណាបាទអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំចង់ដាក់ Cambodia បាទឧទាហរណ៍ណាបាទខ្ញុំចង់ដាក់ Cambodia មកបាទបាទអញ្ចឹងឧទាហរណ៍ខ្ញុំចង់ដាក់ Cambodia បែបហ្នឹងបន្ទាប់មកទៀតកន្លែងនេះវាអោយយើងសរេបាទការនិយាយលឿននិយាយយឺតអីទៅតាមហ្នឹងឬមួយយើងអាចសរេអោយសំឡេងនិយាយហ្នឹងផ្លែកអីខុសប្រក្រតីអញ្ចឹងណាបាទអញ្ចឹងខ្ញុំអត់សរេទេដើម្បីកុំអោយវាពិបាកស្ដាប់បាទគ្រាន់តែបងប្អូនដាក់ឈ្មោះតាមវ័យដែលបងប្អូនចង់ដាក់មកបាទបន្ទាប់មកទៀតបងប្អូនចុចដាន់បាទយកដានមកបន្តមកទៀតបងប្អូនយកពាក្យថា Nick នេះមកបាទយកពាក្យថា Nick នេះមក
បាទអញ្ចឹងបន្ទាប់ពីបងប្អូនយកពាក្យថានិចមិញនេះហើយបងប្អូនមកមើលកន្លែងនេះបាទអញ្ចឹងកន្លែងនេះវាដាក់ពាក្យថា as before running បាទអញ្ចឹងបងប្អូនណាចុច bet វាមកបាទយកពាក្យថា don't as បាទបន្ទាប់ពីបងប្អូនចុច bet ហើយបងប្អូនណាយកពាក្យថា done មកបាទអញ្ចឹងបងប្អូនណាចុចថយមកបាទបន្ទាប់ពីបងប្អូនកំណត់រួចហើយបាទបាទអញ្ចឹងបន្ទាប់ពីបងប្អូនណាចុចថយមកហើយបងប្អូនណាយកដោយរបស់បងប្អូនដតសាកមកបាទវានឹងលោតឈ្មោះនឹងនិយាយឈ្មោះដែលយើងបានកំណត់មិញនេះបាទអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំមកដតអីបាទ Cambodia បាទអញ្ចឹងបងប្អូនលឺអីណាបាទអញ្ចឹងវានិយាយពាក្យថា Cambodia អញ្ចឹងអ្វីដែលយើងបានកំណត់មិញវានឹងនិយាយនៅពេលដែលយើងសាកថ្មណាបាទអញ្ចឹងនៅពេលដែលយើងដតថ្មវាអត់និយាយទេវានិយាយតែពេលសាកថ្មទេបាទចឹងសិនបើពុកម៉ែបងប្អូនចង់ដាក់ឈ្មោះបងប្អូនបងប្អូនអាចចុចចូលមកបងប្អូនលុបអានេះចោលសិនបាទអញ្ចឹងណាបាទខ្ញុំមកបង្ហាញអំពីរបៀបដាក់ឈ្មោះរបស់យើងម្ដងបាទអញ្ចឹងយើងចូលក្លែងដដែលមកបន្ទាប់មកទៀតយើងអូសមកខាងក្រោមមកបាទយកពាក្យថាឆាកើមកបាទបន្ទាប់មកទៀតបងប្អូនយកពាក្យថានិចមកបាទតបពីបងប្អូនយកពាក្យថានិចហើយវានឹងបង្ហាញបែបនេះបងប្អូនឃើញអញ្ចឹងបងប្អូនយកពាក្យថាadd accent នេះមកបាទបាទអញ្ចឹងបន្ទាប់មកទៀតវានឹងលោតបែបនេះឲ្យបងប្អូនឃើញអញ្ចឹងបងប្អូនសេ SP មកបាទបងប្អូនអូសមកខាងក្រោមមកបន្ទាប់មកទៀតបងប្អូនយកពាក្យថា speak tick បាទបាទអញ្ចឹងកន្លែងនេះបងប្អូនសរសេរដាក់ឈ្មោះបងប្អូនមកអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំឲ្យឈ្មោះសុកនីអញ្ចឹងខ្ញុំសេសុកនីមកបាទបន្ទាប់មកទៀតបងប្អូនមិនចំបាច់គិតអីវែងឆ្ងាយទេបងប្អូនណាយកពាក្យថានិចមកបាទបាទអញ្ចឹងកន្លែងនេះបងប្អូនបេតមកបាទកំបើកវាណាបាទបន្ទាប់មកទៀតបងប្អូនយកពាក្យថាដនមកបាទបងប្អូនណាចុចថយមកនៅពេលដែលបងប្អូនកំណត់រួចហើយបាទអញ្ចឹងបងប្អូនណាសាកថ្មមកបាទវានឹងលោតឈ្មោះរបស់យើងអត់បាទសូនីបាទអញ្ចឹងបងប្អូនលឺណាបាទអញ្ចឹងនៅពេលដែលខ្ញុំកំណត់ឈ្មោះខ្ញុំវិញវានឹងលោតនិយាយពាក្យថាសុកនីបាទអញ្ចឹងក្លែងកំណត់មិញបងប្អូនណាចង់ដាក់ឈ្មោះរបស់បងប្អូនចង់ដាក់ឈ្មោះប្រទេសក៏បានដែរបាទចង់ដាក់ឈ្មោះអីអីក៏បានដែរស្រេចតែចិត្តបងប្អូនអញ្ចឹងណាបាទអញ្ចឹងបងប្អូនអាចមើលវីដេអូរបស់ខ្ញុំហើយអនុវត្តតាមអ្វីដែលខ្ញុំបានបង្ហាញទៅបាទនឹងធ្វើបាននឹងចេះដាក់ឲ្យបាទអញ្ចឹងថ្ងៃនេះខ្ញុំមិនមានអ្វីច្រើនទេមានតែចំណេះដឹងបន្តិចបន្តួចប៉ុណ្្នឹងឯងសម្រាប់ចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងប្រសិនបើពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់ពេញចិត្តនៅការបង្ហាញរបស់ខ្ញុំសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច Like និង Subscribe នៅ Channel ខ្ញុំអ្នកមួយផងណាបាទដើម្បីទទួលបាននៅចំណេះដឹងថ្មីទៀតអំពីខ្ញុំបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា